ខ្ញុំរីបសួរបងប្អូនអ្នកស្រាប់ទាំងអស់គ្នាមកឆ្លើយសំណួររបស់អ្នកស្រាប់បន្តនៅក្នុងខមមិននេះក៏បានសរសេរថាលោកគ្រូខ្ញុំមានអារម្មណ៍មួយពេលខ្ញុំកាន់តែរៀនកាន់តែធុញតែពេលអត់រៀនមានអារម្មណ៍ថាចង់រៀនវិញតែយឹងគัวធ្វើដូចមួយរេចដើម្បីកំចាត់អារម្មណ៍នេះចេញអរគុណលោកគ្រូសង្ឃឹមថាលោកគ្រូឆ្លើយនឹងមតិរបស់ខ្ញុំខ្ញុំសូមបញ្ជាក់ផងដែរចំពោះមូលហេតុ ឯតើយើងធុញក៏ជាមូលហេតុដែលធ្វើឲ្យយើងមានអារម្មណ៍ថាចង់រៀននៅពេលដែលយើងអត់រៀន។ដរាសាតែយើងគិតថាការរៀនសូត្រគឺជារឿងល្អគឺជារឿងមួយដែលយើងគួរធ្វើ។អញ្ចឹងហើយនៅពេលដែលយើងអត់រៀនតើយើងគិតទៅដល់រឿងរៀនសូត្រហ្នឹងហើយយើងចង់រៀន។ដរាសាតែយើងដឹងថាវាល្អយើងដឹងថាវាគួរសម្រាប់យើង។ប៉ុន្តែដល់ពេលយើងទៅរៀនទៅវាមិនមែនជារឿង សបាយរីករាយដោយអវ័យដែលយើងធ្លាប់ធ្វើដោយអវ័យដែលយើងលេងវាស្បាយទេអញ្ចឹងហើយតើធ្វើឲ្យយើងធុញជាទូទៅនៅសកម្មភាពទាំង laina ដែលវាមិនធ្វើឲ្យយើងរីករាយវាមិនធ្វើឲ្យយើងស្បាយដោយអវ័យដែលយើងធ្លាប់ធ្វើកន្លងមកបង្កាត់ណាស់ថាវានឹងធ្វើឲ្យយើងធុញມັນចំពោះតើការរៀនសូត្រទេទោះបីជារឿងការងារក៏ដោយ អញ្ចឹងនៅក្នុងបទធានបទនៅក្នុងវីដេអូមួយនេះខ្ញុំសូមភ្ជាប់ទាំងពីរតែម្ដងទាំងការរៀនសូត្រទាំងការងារការងារក្តីរៀនសូត្រក្តីយើងដឹងថាអតុងវើឬក៏សកម្មភាពទាំងអស់នោះវាគឺជាសកម្មភាពមួយដែលយើងគួរធ្វើដែលយើងត្រូវធ្វើយើងដឹងថាវាល្អប៉ុន្តែអ្វីដែលយើងដឹងវាមិនដូចការដែលយើងធ្វើតាមអ្វីដែលយើងដឹងនោះទេ យើងដឹងថាអ្វីដែលគួរធ្វើប៉ុន្តែដល់ពេលយើងទៅធ្វើផ្ទាល់វាមិនដូចគ្នានោះទេអាស្ថានភាពហ្នឹងអារម្មណ៍ហ្នឹងផ្សេងគ្នាជាຕົວយ៉ាងឧទាហរណ៍ដូចជាពេលលងងាចអារម្មណ៍យើងផ្សេងយើងគិតថាអូខ្ញុំស្អែកខ្ញុំនឹងក្រោកពីព្រឹកដើម្បីមើលមេរៀនដើម្បីអានសភើអីចឹងទៅប៉ុន្តែដល់ពេលជាក់ស្ដែងពេលព្រឹកឡើងអារម្មណ៍របស់យើងបង្កើតជាផ្សេងហ្នឹងផ្សេងពីហ្នឹងគឺអារម្មណ៍ចង់ដេកបន្ត អត់ចង់រៀនអត់ចង់អានសភៅអីទេ។ដរាសាតែពេលហ្នឹងគឺវាផ្សេងគ្នាអារម្មណ៍កំពុងតែងងុយហើយគឺវាអត់ដូចពេលល្ងាចដែលយើងតាំងចិត្តនោះទេ។ប៉ុន្តែពេលល្ងាចហ្នឹងគឺមុតមមថាខ្ញុំនឹងក្រោកពីព្រឹកដើម្បីអានសភៅ។អញ្ចឹងអារម្មណ៍ហ្នឹងគឺវាផ្សេងគ្នា។ប៉ុន្តែគ្រាន់តែយើងមានអាការៈដឹងមួយដឹងថាហ្នឹងវាគួរធ្វើដឹងថាហ្នឹងវាល្អ។ដឹងថាហ្នឹងវាល្អហើយវាគួរធ្វើហើយ។ ប៉ុន្តែអានទាំងអស់ហ្នឹងដល់ពេលធ្វើមែនតើវាអត់សុបាយដូចអីដែលយើងធ្វើហ្នឹងអញ្ចឹងជាសំណួរឫសួរថាតើយើងគួរធ្វើម៉េចដើម្បីកំចាត់អារម្មណ៍មួយហ្នឹងអ வை ដែលខ្ញុំចង់ផ្ដាល់ឲ្យទៅវិញជាសារនៅក្នុងវីដេអូមួយនេះថាកំចាំតลอดតែយើងបាត់អារម្មណ៍មួយហ្នឹងទៅយើងធ្វើទៅយើងខំប្រឹងព្រោះថាហិងសយយើងអត់អាចកំចាត់អារម្មណ៍ហ្នឹងបាន ពេលខ្លះយើងអាចទៅគំចាត់អារម្មណ៍មួយនឹងបានដរាសាតែអាសកម្មពីផ្សេងក្រៅពីនឹងយើងធ្វើមកវាជោគជွမ်းឧទាហរណ៍ថាឥឡូវយើងមាន smartphone អញ្ចឹងយើងកាន់ smartphone តាំងពីព្រឹកទៅល្ងាចយើងធ្វើរឿងដែលធ្វើសុបាយច្រើនឬក៏យើងមានមិត្តភក្តិដែលទៅលេងសាច់ចែកគ្នាលេងឬក៏យើងធ្វើអីផ្សេងដែលមានរបស់លេងរបស់យើងអញ្ចឹងអារម្មណ៍សុបាយនឹងវាច្រើនទៅហើយដល់តែឲ្យយើងទៅធ្វើអារឿងដែលអត់សុបាយហើយវាស្មុគស្មាញ វាពិបាកទៀតនោះអត់ទេມັນងាយទាញអារម្មណ៍យើងឲ្យចូលទៅជាមួយនឹងការរៀនសូត្រនឹងបានទេអញ្ចឹងឲ្យតែខ្ញុំចង់ឲ្យបងប្អូនមាននោះគឺកុំចាំតลอดតែយើងបាត់អារម្មណ៍ថាធុញនឹងតើយើងធ្វើបើយើងចាំអញ្ចឹងប្រហែលជាពិបាកណាស់បងប្អូនខ្លះក៏គាត់អាចធ្វើបានបងប្អូនខ្លះទៀតក៏អត់ដែរអញ្ចឹងបើសិនហើយជាយើងអាច ពើអញ្ចឹងបានយ៉ាងម៉េចយើងអត់រៀនទៅឬក៏យ៉ាងម៉េចអញ្ចឹងហើយទៅខ្ញុំអោយបងប្អូនពិចារណាកន្លែងខាងលើវិញថារឿងខ្លះយើងដឹងថាគួរធ្វើយើងដឹងថាវិត្រូវហើយយើងសូមផ្ដាល់ទៅវេលាវិទៅផ្ដាល់ទៅវេលានឹងគឺបានន័យថាຕົកពេលវេលាទីហោ3ម៉ោងឬក៏2ម៉ោងឬក៏1ម៉ោងក៏ដោយសម្រាប់ការរៀនរបស់យើងគឺដឹងថាពេលរៀនម្ដងមិនបាច់កើតរឿងអីផ្សេងទេប្រហែលក៏ដោយសនុកក៏ដោយគឺត្រូវតែធ្វើវា ទៅតាមម៉ោងដែលយើងបានកំណត់នឹងត្រូវមានវិន័យទៅលើខ្លួនឯងទៅកំណត់ឲ្យច្បាស់លាស់លើខ្លួនឯងហើយការដែលធ្វើបែបហ្នឹងវាវាគឺជាការបណ្ដោះតម្លប់មួយទីមួយតម្លប់ទំនួលខុសត្រូវទី2វិន័យទោះបីជាវាលំបាកតែយើងធ្វើយូរយូរទៅវាអាចថាបណ្ដោះតម្លប់ហ្នឹងឲ្យបានមួយទៅគឺវាល្អមែនតើ ដ <laughs> ោយដោយខ្ញុំធ្លាប់លើកឧទាហរណ៍ពីរឿងថ្នាំអញ្ចឹងបងប្អូនខ្លះក៏គាត់បានស្ដាប់យើងហៅថាថ្នាំនឹងវាល្វីងប៉ុន្តែនៅពេលដែលយើងមានជំងឺយើងត្រូវតែទទួលយកថ្នាំនឹងយើងត្រូវតែលាបវាមិនផ្អែមទេដោយការេមវាមិនផ្អែមដោយសកក្របមិនផ្អែមទេដោយទឹកដោះគោទេតែហេតុអីបានជាយើងត្រូវតែលាបបើសារតែយើងកំពុងតែមានជំងឺបើយើងអត់លាបវាអាចមានបញ្ហាកាន់តែធ្ងន់ទៅធ្ងន់ទៅអញ្ចឹងត្រូវតែលាប តើដែលកុំចាំតតតែឆ្នាំនឹងវាមានចិត្តផ្អែមកុំចាំតតតែឆ្នាំនឹងវាមានចិត្តផ្អែមចាំយើងលៀបអត់ទេតែមានជំងឺត្រូវទៅលៀបមានអីទៅត្រូវវះកាត់ឧទាហរណ៍យើងត្រូវមានប្រោះវៀនដោះឆ្នែងអីចឹងទៅប៉ែតគេត្រូវវះឬក៏គ្រោះក្នុងដំណងนมត្រូវវះយកចេញអីកុំចាំតតតែការវះនឹងវាស្រួលទោះបីជាមានការឈឺចាប់ក៏ត្រូវទៅវះ បានត្បាតគេដាក់ថ្នាំស្ពឹកបាត់ម៉ែតែពេលអស់ថ្នាំស្ពឹកហ្នឹងទៅវានៅអាមុខរបួសហ្នឹងវានៅឈឺចឹងឯងបន្លែកមិនមែនឲ្យតែអាហ្នឹងវាស្រួលចាំយើងធ្វើបើថាអត់ស្រួលយើងអត់ធ្វើអត់ទេត្រូវតែធ្វើនឹងឯងគំចាំតោះទៅវាស្រួលចាំធ្វើរឿងដែលត្រូវធ្វើចាំបាញ់គឺត្រូវតែធ្វើគំចាំតោះតែថ្នាំនឹងវាផ្អែមទៅតើបយើងលេបវាល្វីងក៏ដោយត្រូវតែលេបបើយើងមានចង្ងឺ ដោយគនេះវ័យយើងវ័យសក្សាវ័យក្មេងកំចាមតល់តែអាការៈរៀននឹងវាសុបាយវាអត់ធុញអត់ទេធ្វើវាអាហ្នឹងចំណុចទី1គឺធ្វើវាតែម្ដងដាក់ពេលវាលីឲ្យខ្លួនឯងដាក់កាវិភីអីចឹងទៅកំណត់ពេលវាលីខ្លួនឯងមានវិន័យច្បាស់លាស់ចឹងទៅហើយចាប់ random ធ្វើវាហ្នឹងវាបដោះនៅទំលាប់មួយយូយូយូទៅវាអាចថាវាលំបាកដូចគ្នាវាលំបាកដូចមុនឬក៏ប្របាកជាងមុនប៉ុន្តែយើងនៅតែអាចធ្វើវាបានអានេះវាល្អ មួយវិន្ទិតវាអាចជួយជួយកម្ចាត់អាអារម្មណ៍ធុញនឹងបានដែរអានេះអានេះចំណុចទី2វាអាចនឹងជួយកម្ចាត់អារម្មណ៍ធុញរបស់យើងបានដែរនៅពេលដែលយើងគិតពីអនាគតរបស់យើងវាបានកាន់តែច្រើនអនាគតរបស់យើងណ៎ណាក៏ចង់មានអនាគតល្អណ៎ណាក៏ចង់មានអនាគតមួយដែលហ៊ឺហាសុបាយមានកិត្តិយសមានទ្រព្យសម្បត្តិគិតឲ្យបានច្រើនពីរឿងអនាគតរបស់យើង តែយើងចង់បានអនាគតបែបណាយើងចង់បានការងារបែបណាយើងចង់បានជីវិតបែបណានៅក្នុងឆ័យអនាគតរបស់យើងហើយមកចង់បានអានោះតើយើងត្រូវធ្វើអីខ្លះយើងត្រូវឆ្លងកាត់អីខ្លះឧទាហរណ៍ការងារមួយដែលល្អមានប្រាក់ខែមិនសូវប្រើកម្លាំងច្រើនដើម្បីបានការងារមួយហ្នឹងយើងត្រូវធ្វើអីខ្លះយើងត្រូវរៀនអីខ្លះរៀនវាលំបាកប៉ុន្តែបើមិនរៀនទេវាអត់បានការងារដែលយើងចង់បានហ្នឹងទេ រៀនវាលំបាក់វាធុញមិនដាច់បើមិនរៀនទេធ្វើម៉េចឲ្យមានជីវិតឬក៏អនាគតដែលល្អដែលយើងចង់បាននោះវាអត់បានឲ្យកុំចាំតទៅពេលយើងមានវ័យចាស់ទៅហើយចាំស្ដាយក្រោយវាវាហួសពេលអស់ហើយវាត្រឹមការស្ដាយក្រោយវាត្រឹមមកវាបដិសរិនឹងឯងគិតពីអនាគតរបស់ខ្លួនយើងឲ្យបានច្រើនពីអវ័យដែលខ្លួនឯងចង់បាន វាគឺជាកម្លាំងចិត្តមួយនៅក្នុងយើងអាចរៀនសូត្របានហើយវាក៏ជួយបំបាក់អាអារម្មណ៍ធុញថប់អារម្មណ៍មិនចង់រៀននឹងបានដែរស្របជាรู้មកវិញបងប្អូនក៏បានដឹងមូលហេតុហេតុថាហេតុអីបានជាពេលរៀនចេះតែធុញហើយអត់រៀនចេះតែចង់រៀនវិញថាមកពេលយើងមានអារម្មណ៍ថារៀននឹងវាជារឿងត្រូវវាជារឿងគួរធ្វើវាជារឿងល្អ ប៉ុន្តែដល់ពេលចាក់ស្ដែងរៀននឹងវាអត់សប្បាយវាអត់សប្បាយដោយសកម្មភាពផ្សេងផ្សេងដែលយើងធ្វើកន្លងមកតើបធ្វើឲ្យយើងធុញទៅវិញមូលហេតុគឺប៉ុណ្ណឹងប៉ុន្តែមិនចាំនិយាយយើងគុំគុំចាំតลอดតែអស់ធុញទៅយើងរៀនណាអត់អត់ចោលទេព្រោះឆ្នាំបើចាំតลอดវាផ្អែមมันយើងលេបទេល្វីងក៏ត្រូវតែលេបដែរបើឈឺបើលេបទេมันជាទេជំងឺនឹង ហើយចំណុចទី2ត្រូវគិតពីអនាគតរបស់ខ្លួនឯងឲ្យបានច្រើននោះយើងនឹងចាប់ផ្ដើមមានសតិក្នុងការរៀនសូត្រឡើងវិញទាំងការងារក៏ដោយទាំងរៀនសូត្រក៏ដោយខ្ញុំនិយាយភាពច្រើនទៅលើការរៀនសូត្រប៉ុន្តែការងារក៏ដូចគ្នាដែរគឺបែបហ្នឹងអរគុណបើសិនណាជមានកំហុសក៏ឆ្កងឲ្យយ៉ាងណានៅក្នុងវីដេអូមួយនេះសូមអធិស្ឋានឲ្យមានមតិយោបល់ឬក៏សំណួរអញ្ជើញខមមិននៅខាងក្រោមខ្ញុំនឹងឆ្លើយនៅវីដេអូក្រោយៗទៀត បងប្អូនអាចចូលតមើលវីដេអូផ្សេងទៀតជាច្រើនដែលត្រូវនឹងអ្វីដែលបងប្អូនកំពុងតែឆ្ងល់នៅក្នុងឆាណែលរបស់ខ្ញុំហើយចូលចិត្តជួយចុច Like ក៏ជួយ Share បើយល់ឃើញថាវាមានប្រយោជន៍សម្រាប់បងប្អូនយើងផ្សេងទៀតស្ដាំតើចាប់ជួយ Comment ប្រាប់ថាស្ដាំតើចាប់ផងយើងនឹងជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា